រឿងដែលលោកវ័យជំងឺបេះដូងធ្វើទុកលោកជាអ្នកប្រាប់អ្នកកសែតលោកវ័យខ្ញុំទៅបោកឆ្លើយប្រាប់គាត់ខ្លួនឯងគាត់មិនជួបលោកទេឯកភាពនឹងការទម្លាក់ខើយ៉ុងឆឹងលើកដៃឡើងសុំប្រកាសទម្លាក់គ្រប់តំណែងរបស់ខើយ៉ុងឆឹងក្នុងគណៈកម្មការភ្លាមយើងមានរឿងចង់ស្នើយើងសុំឲ្យវាងជីឆឹងចុះចេញពីតំណែងក្នុងគណៈកម្មការខ្ញុំស្នើទម្លាក់ខ្លួនឯងវាងជីឆឹងវាងជីស៊ីនចេញពីគណៈកម្មការនាងមានមហិច្ឆតាមានសមត្ថភាពមានក្បាច់ស្នៀនចង់ចូលគណៈកម្មការធ្វើជាអ្នកសម្រាញ់កុំព្រួយអីដល់រាប់ណានដែលមានឡានស្ថិតនៅក្នុងដៃខ្ញុំគ្មានថ្ងៃរលំចិត្តដាច់ខាតអ៊ីយ៉ៀនខើយ៉ុងឆឹងវាងឈីឆឹងវាងឈីស៊ីនប្រកាសព័ត៌មានចេញពីគណៈកម្មការហើយនៅទៅសរសេររួចខ្ញុំគិតថានឹងមានអ្នកស្នើឈ្មោះនាងឆាប់ឆាប់រឿងនេះដែលគួរឲ្យចាប់អារម្មណ៍បំផុតគឺខ្ញុំមិនបានធ្វើអ្វីឡើយគ្រាន់តែច្រានទូកជុលទឹកហើយអ្នកណាជាអ្នកយកឆាតខើយ៉ុងឆឹងជាមួយអ្នកកសែតមកឲ្យនាងទៅខ្ញុំក៏ចង់ដឹងដែរហេតុអីបានគេចង់ជួយខ្ញុំកុំព្រួយអី1 ម៉ោងទៀតលោកវ័យនឹងដឹងខ្លួនវិញអរគុណហើយចេញចូលដុកទ័រតង់មានការសំខាន់ចង់និយាយជាមួយខ្ញុំចេញទៅវិញសិនហើយយ៉ាងម៉េចហើយខ្ញុំស៊ើបដឹងសមាជិកលូនប្លូមដែលផ្ញើអ៊ីមែលឲ្យលោកអគ្គនាយករហូតហើយត្រូវចាំយូរទៀតទេពេលណាបានយីជីងមកក្រែងថាមានអ្នករួមហ៊ុនធំមកដែរថ្ងៃនេះទៅចូលរួមប្រជុំមិនបានទេទើបទទួលបានសារតំណាង AKL មិនមកទីដែលយើងត្រូវធ្វើគឺបង្កើតគណៈកម្មការថ្មីរើសអគ្គនាយកថ្មីអ្នកស្រីវ៉ែមតាក់ទងមករកខ្ញុំបង្ហាញពីគោលបំណងស្នើឈ្មោះខ្ញុំធ្វើជាសមាជិកថ្មីសុំទៅផងដែលឲ្យគ្រប់គ្នាចាំយូរអញ្ជើញខាងនេះគេជាអ្នកណានេះជួយលូសាម៉ាខ្ញុំទិញភាគហ៊ុនយាចិនអស់ហើយចាប់ពីពេលនេះទៅខ្ញុំជាអ្នកកាន់ភាគហ៊ុនមិញឡាងលូសាម៉ាសហការជាមួយមីងឡាងយូរមកហើយខ្ញុំស្នើឈ្មោះអ្នកនាងហ្វាងស៊ីនចូលរួមគណៈកម្មការអរគុណធីនវៃបាទខ្ញុំស៊ើបដឹងសមត្ថភាពលូនប្លូដែលផ្ញើអ៊ីមែលឲ្យអគ្គនាយករហូតហើយលូនប្លូភាសាបារាំងប្រែថាព្រះច័ន្ទពណ៌ខៀវខ្ញុំចាំបានឃើញអគ្គនាយកថតរូបជាមួយនឹងស្រីម្នាក់នេះខាងក្រៅជា speedboat លើ speedboat មានពាក្យថាលូនប្លូស្រីម្នាក់នេះជាអ្នកណាឈ្មោះម្ចាស់ទូកដែលចុះបញ្ជីគឺហ្វាងស៊ីនជានាយកបច្ចុប្បន្នរបស់លូសាម៉ាស្វាមីគេដែលស្លាប់ទៅគឺ Frank Anderson ជាអ្នកបង្កើតក្រុមជាមិត្តសាកលវិទ្យាល័យអគ្គនាយកជើងលូសាម៉ាជាដៃគូចំនួនមីងឡាងត្រូវហើយជាក្រុមហ៊ុនឧបករណ៍វិទ្យាសាស្ត្រធំជាងគេនៅអាមេរិកដូច្នេះការិយាល័យធំគឺនៅសហរដ្ឋអាមេរិកគឺមុនស្វាមីគេខូចខ្ញុំគិតថាហ្វាំងស៊ីនមិនធម្មតាទេ
ខ្ញុំខ្លាចគីគិតមិនត្រង់ជាមួយនឹងមីងឡាង ដូច្នេះនាងរីករាយស្នើឈ្មោះខ្ញុំចូលគណៈកម្មការ ត្រូវហើយខ្ញុំស្នើប៉ុន្តែខ្ញុំតែម្នាក់មិនគ្រប់គ្រាន់ទេ ខ្ញុំយល់ហើយ ចិញ្ចៀនស្អាតណាស់ដឹងទេថា speedboat ខ្ញុំមានឈ្មោះថាអ្វី Loon Blue ព្រះច័ន្ទពណ៌ខៀវដូចពេជ្រលើចិញ្ចៀននាងអគ្គនាយកជាអ្នកឲ្យដូចគ្នាតែឲ្យមុននាងឆ្ងាញ់ណាស់ផោះតាំងដែលឃើញយ៉ាងឆឹងឲ្យតអ្នកកសែតនាងផ្ញើឲ្យខ្ញុំអីមែន តែខ្ញុំមិនមែនចង់ជួយនាងទេខ្ញុំចង់ធ្វើធំតែមិញឡើងដេញឃើញចង់ឆឹងចេញច្រើនអ្នកបង្ករឿងចេញហើយខ្ញុំនឹងបានប្រមូលអារម្មណ៍ចាត់ការនាង ខ្ញុំចង់និយាយឲ្យច្បាស់ស្ថានភាពមីងឡាងនៅពេលនេះយ៉ាប់ជាងពីមុនទៅទៀតដឹងឃើញយើងឆឹងចេញទៅឲ្យក៏ពិតមែនតែហ្វាំងសិនដែលមកថ្មីសូម្បីតែសេងហ្វាំងក៏ប្រាប់ឲ្យប្រយ័ត្នដែរប្រហែល15ឆ្នាំមុនគេបានមរតកពីស្វាមីកាន់ភាគហ៊ុនធំរបស់លូសាម៉ា3ឆ្នាំក្រោយក៏ឡើងធ្វើអគ្គនាយកលូសាម៉ាជាមួយមីងឡាងសហការគ្នារហូតមកតែគេទៅតែប្រម៉ូទិញភាគហ៊ុនយ៉ាងច្រើន នាងបានន័យថាគេចង់មកលេបយកមីងឡាង មកដល់ក៏ក្រានផ្លូវចូលគណៈកម្មការខ្ញុំគិតថាអគ្គនាយកក្រុមហ៊ុនយក្សនៅអាមេរិកមិនមែនចង់ធ្វើត្រឹមគណៈកម្មការនោះទេ ស្អែកខ្ញុំត្រូវឡើងសវនកម្មនិយាយសាច់រឿងទៅល្អជាង ដូចគ្នានឹងលើកមុនសូមឲ្យពួកនាងព្រមចូលគណៈកម្មការយើងមកជួយគ្នាគ្រប់គ្រងអំណាចរបស់មីងឡាងសិន ចម្លើយខ្ញុំក៏ដូចគ្នានឹងលើកមុនសុំទោស ខ្ញុំដូរលក្ខខណ្ឌហើយនាងជាប្រធានក្រុមពិសេសគម្រោងក្រុមមីងឡាងខ្ញុំចង់ឲ្យនាងទាញប៉ាខ្ញុំចូលជាកម្មការដែរជារឿងដែលឈីជើងសន្យានឹងខ្ញុំមុនស្លាប់គាត់ធ្វើមិនបានខ្ញុំចង់ធ្វើជំនួសគាត់ គ្មានបញ្ហាទេ ម្យ៉ាងទៀតពីមុនឈីជើងចង់ជួយយាយជើ បានខ្ញុំនឹងចេញប្រកាសភ្លាមឡើងតំណែងគេជាទីប្រឹក្សាវេជ្ជបណ្ឌិតវះកាត់ផ្នែកពោះ កាហ្វេអ្នកស្រីធំអ្នកស្រីតូច យប់ហើយនៅផឹកកាហ្វេទៀន ខ្ញុំក៏មានការងារច្រើនដូចគ្នាពេលនេះមានរឿងស្មុគស្មាញបន្ថែមទៀត ពេលខ្លះរឿងបុគ្គលិកបើមិនលូកលាន់បានកុំលូកលាន់អី នាងមានការិយាល័យមេធាវីផ្ទាល់ខ្លួននាងមិនខ្វល់ក៏បានទោះខ្ញុំជាប្រធានមូលនិធិក៏ពិតមែនតែត្រឹមតែជាបុគ្គលិកប៉ុណ្ណោះខ្ញុំគិតថាដុកទ័រតុងក៏ដូចខ្ញុំធ្វើអ្វីច្រើនយ៉ាងដើម្បីឲ្យឈររឹងមាំនាងនិយាយត្រូវតុងអ៊ីយៀនអាចមិនមែនជាជនល្មើស
មួយរយៈនេះខ្ញុំឃើញគីធ្វើគ្រប់យ៉ាងដើម្បីត្រកូលវាងដើម្បីមីងឡាង តែរឿងខ្លះមើលតែសម្បកក្រៅមិនបាន បានន័យថាម៉េចនាងក៏ធ្លាប់សង្ស័យតុងអ៊ីជីនដែរ មុនប៉ូលីសរកឃើញជនល្មើសខ្ញុំសង្ស័យគ្រប់គ្នា នេះគឺជាលទ្ធផល Alfredo Protein ជួយទៅផ្នែកវាកាត់ពោះ មុននេះយើងបានឆ្លើយគោឃើញថាថ្លាមអ្នកស្រីមានថង់ទឹកមានរបស់ស្អិតហើយមើលមិនច្បាស់ខាងក្រៅមានការលូតលាស់របស់កោសិកាសន្និដ្ឋានថាជាមហារីកកូនកណ្ដុរក្នុងថ្លាមដូច្នេះហើយបានជាយើងយកឈាមអ្នកស្រីទៅពិនិត្យលទ្ធផលចេញមកហើយមើលតាមលទ្ធផល Alpha Fido Protein កម្រិត Alpha Fido Protein អ្នកស្រីគឺមានកម្រិតមហារីកខ្ពស់ខ្លាំងណាស់បញ្ជាក់ថាអ្នកស្រីកើតមហារីកក្នុងថ្លើម ខ្ញុំកើតមហារីកពិតមែននេះ ដោយសារកម្រិតរឹងខ្លួនរបស់ឈាមអ្នកស្រីមិនល្អមិនសមនឹងយកសាច់ដុំទៅពិនិត្យខាងយើងណែនាំឲ្យវះកាត់យកកោសិកាមហារីកចេញ វះកាត់ខ្ញុំមិនវះកាត់ទេទូស្លាប់ក៏ខ្ញុំមិនវះកាត់ដែរ អ្នកមកស្ងប់អារម្មណ៍សិនទៅគ្រូពេទ្យក្រៅពីវាកាត់នៅមានវិធីផ្សេងព្យាបាលដែរទេ វាក៏មានដែរតែអាចមិនបានផលត្រឡប់ទៅគិតមើលសិនក៏បានដែរ បានហើយមិនបាច់ព្យាបាលទេមិនព្យាបាលទេម៉ាក់កាត់អីនឹងស្ងប់អារម្មណ៍សិនទៅ ទៅផ្ទះវិញទៅកូនម៉ាក់មិនចង់វះកាត់ទេម៉ាក់មិនវះកាត់ អ្នកស្រីលីងវះកាត់គ្មានគ្រោះថ្នាក់ទេកុំបារម្ភអី ម៉ាក់មិនវះកាត់ទេ ខ្ញុំស្គាល់ពេទ្យម្នាក់នេះគឺធ្លាប់មើលតាមទូរទស្សន៍ល្បីជាងគេឆ្ងាយណាស់គ្រូពេទ្យពួកជើងមិនជឿនោះទេជួយមើលលទ្ធផលឲ្យផងទៅរងការព្យាបាលនឹងវិនិច្ឆ័យខាងជើងនឹងត្រួតពិនិត្យយ៉ាងលម្អិតអញ្ចឹងចុះណាពួកលោកស្ងប់អារម្មណ៍សិនទៅខ្ញុំនឹងតាក់ទងឲ្យគ្រូពេទ្យឈិនត្រួតពិនិត្យមើលលទ្ធផលពួកលោកម្ដងទៀតចុះអូខេទេអូខេ អរគុណស្ដាប់យោបល់ឡើង2លើកទៅហើយមិនព្រមមើលសិនថាធានារ៉ាប់រងគ្រប់គ្រាន់ឬអត់ អ្នកជំងឺគ្រាន់តែទទួលជុំមិនបានអារម្មណ៍ឆេវឆាវគឺជារឿងធម្មតានោះទេ យ៉ាងមិនដែររសជាតិគ្រាន់បើមែនទេ លោកបាក់លោកហើយក្រែងចិត្តណាស់ ក្រែងចិត្តធ្វើស្អីទៅថ្ងៃក្រោយគ្រាន់តែជួយខ្ញុំផង មិនខុសនោះទេពីមុនលោកមានបងថ្លៃចាំជួយឡើងតំណែងបានលឿនណាស់ពេលនេះបងថ្លៃលែងនៅទៅហើយបានត្រូវរកខ្នងថ្មីដើម្បីឲ្យថិតថេរ កៅអីនាយកយ៉ាងណាលោកត្រូវតែបានអង្គុយខ្ញុំមិនមករកលោកឲ្យទៅរកអ្នកណា នៅពេលនេះគណៈកម្មការគឺរញ៉េរញ៉ៃណាស់ តុងអ៊ីជីនស្រីម្នាក់នេះមិនធម្មតានោះទេ ការពិតលោកមិនច្បាច់បារម្ភទេពីមុនបងស្រីលោកគឺមិនខ្វល់នឹងអ្វីឡើយតែពេលនេះព្រមមកធ្វើការវិញឲ្យមូលនិធិមីងឡាង បងរបស់ខ្ញុំគឺនៅតាមគាត់ហើយចំណែកខ្ញុំគឺនៅតាមខ្ញុំ ចូលមក ទៅបានព័ត៌មានហ្វាំងស៊ីនរៀបចំផាធីលើ Speedboat អញ្ជើញអ្នកជំនួញល្បីឈ្មោះច្រើននេះ ខ្ញុំក៏ទៅបានទទួលសារហ្វាំងស៊ីនរៀបចំស្នើទាមទារឲ្យកម្មការបញ្ជូនឈ្មោះអ្នកដណ្ដើមតំណែងអគ្គនាយកថ្មីហើយកំណត់ពេលវេលា ស្រីម្នាក់នេះឃើញច្បាស់ណាស់ថាចង់ធ្វើអគ្គនាយកមីងឡាងគ្រប់គ្រងគ្រប់យ៉ាង ម្យ៉ាងទៀតគេដឹងច្បាស់ថាស្ថានភាពពេលនេះមិនល្អចំពោះខ្ញុំ
ោះបីជាវ៉ាន់ស៊ីលីនជាអ្នកដំបងដែលស្នើឈ្មោះនាងចូលកណាត់តែនាងទៅចូលទៅអង្គុយកៅអីមិនទាន់ក្តៅផងគាត់មិនគ្រប់គ្រងឲ្យធ្វើអគ្គនាយកលឿនយ៉ាងនេះទេម៉ែនអ៊ីជាក៏អះអាងមិនចូលរួមចំណែកឈិនលីសៀជាមួយលីនអ៊ីជាអាចបដូរបាក់បានគ្រប់ពេលទោះសេងហ្វាងស្នើឈ្មោះខ្ញុំចូលកណាត់តែការរើអគ្គនាយកគេអាចនឹងមិនគ្រប់គ្រងខ្ញុំមុននេះមានមនុស្សឃើញហ្វាំងស៊ីនហូបបាយជាមួយនឹងធានវៃបានន័យថាចាប់ផ្ដើមរកសម្លេងហើយជើងកែវតាមសบายចោលអរគុណហើយសบายចិត្តណាស់ដែលលោកមកតាមជួបគ្នាយូរហើយសូមឲ្យសบายណាស់អូខេយាជីនលក់ភាគហ៊ុនទាំងអស់ឲ្យហ្វាំងស៊ីនទៅហើយដូច្នេះគណៈកម្មការមីងឡាងនៅសល់តែសម្លេង CEO AKR ដែលមិនទាន់ដឹងថាឲ្យអ្នកណាបានន័យថាខ្ញុំនៅមានឱកាសបានសម្លេងនេះមកលោកតាទៅឈៀវសូមស្វាគមន៍ទោះខ្ញុំធ្លាប់ជួបតែឈើរបស់ AKL តែគេជាមនុស្សដែលច្បាស់លាស់ម៉ត់ចត់លាក់ខ្លួនខ្ញុំមិនទាន់ដឹងរយៈជ្រៅក្រាស់ស្ដើងហ្វាំងស៊ីនពិបាកទប់ទល់ជាងខើយ៉ុងឆាំងបើនាងចង់សម្រេចគោលដៅត្រូវធ្វើជាអគ្គនាយកមីងឡាំងឲ្យបានមីងឡាំងត្រូវរើអគ្គនាយកថ្មីតំណែងចូលរួមកម្មការមកពី AKL ប្រកាសជាលោកបើលោកមករួមផាតទីខ្ញុំក៏ទុកលោកជាមិត្តសង្ឃឹមថាពេលនោះលោកនឹងឲ្យសម្លេងខ្ញុំរីករាយនឹងរាប់អានមិត្តថ្មីតើបើនាងសួរថារើសនរណាធ្វើជាអគ្គនាយកមីងឡាំងខ្ញុំត្រូវពិចារណាផលប្រយោជន៍ដែល AKL ទទួលបានតាមប៉ុនលោកសមារួមគ្នាជាមួយមីងឡាំងផលប្រយោជន៍គ្រប់ផ្នែកមិនមែន1+1ស្មើ2ស្រួលនោះទេខ្ញុំគិតថាលោកប្រហែលជាយល់ច្បាស់ព័ត៌មានថានាងធ្វើតែចំនួនដែលបានកម្រៃតែខ្ញុំមិនគិតថាមីងឡានមានគុណសម្បត្តិបែបនេះទេលោកក៏ប្រាប់ថាជាព័ត៌មានតែប៉ុន្តែក្រៅពីចំនួនដែលបានកម្រៃចំពោះចំនួនដែលមានការផ្ចាន់ផ្ចាលខ្ញុំក៏ចាប់អារម្មណ៍ដែរខ្ញុំនឹងចាំមើលសិនខ្ញុំជឿជាក់លើខ្សែភ្នែកខ្លួនឯងសូមឲ្យបានជោគជ័យអរគុណមុនវាកាត់ថ្ងៃស្អែកមើលឈាមអ្នកជំងឺម្ដងទៀតមើលឲ្យមានបញ្ហាអីឆាប់ប្រាប់ខ្ញុំភ្លាមខ្ញុំយល់ហើយដុកទ័រតុងខ្ញុំទៅធ្វើការសិនហើយអរគុណPrints you've left behind. With my breath, I can see you side by side. Through your glasses, all that I can see are tenderness and warmth in your eyes. In my dreams, you've never left me. I can feel your heart, your soul, that they still here. Lie without you standing by my side. Moving on with your love left behind. Cincinនេះស្អាតណាស់ដឹងទេថា Speedboat ខ្ញុំមានឈ្មោះថាអ្វី Lune Blue ព្រះច័ន្ទពណ៌ខៀវដូចពេជ្រលើចិញ្ចៀននាងអគ្គនាយកជាអ្នកឲ្យដូចគ្នាតែឲ្យមុននាងឆ្ងាញ់ណាស់ Shall we meet at a
អ្នកស្រីលីងជីឆានខ្ញុំជាគ្រូពេទ្យវះកាត់លើកនេះថ្ងៃនេះពួកជើងវះកាត់ផ្នែកពោះពេលនេះពួកជើងនឹងឲ្យអ្នកស្រីហឹតថ្នាំណាយ៉ាងម៉េចដែរ ដុកទ័រលីនខ្ញុំផ្ញើផងណា កុំបារម្ភអីដុកទ័រលីនជាមួយខ្ញុំនឹងជួយអ្នកស្រីពេញទំហឹងការវះកាត់នឹងឆាប់រួច ចាប់ផ្ដើមពិនិត្យសុវត្ថិភាពក្នុងការវះកាត់កំបិតវះកាត់សុំទីតាំងដុំសាច់ ម៉ាស៊ីនអេកូ សុំទីតាំងដុំសាច់ ដុំសាច់បាត់ទៅហើយ ប្រជុំថ្ងៃនេះដោយសារមានអ្នកជំងឺប្តឹងមន្ទីរពេទ្យថាព្យាបាលថ្លៃធ្លុយខែនេះនាយករងជាអ្នកវះកាត់ខ្ញុំចង់ដឹងលម្អិតលេងជាឆាន់មហារីកក្នុងថ្លើម5ថ្ងៃមុនចូលមកសម្រាប់ពេទ្យដើម្បីវះកាត់បើគូហើយរកដុំសាច់មិនឃើញខ្ញុំអាចរបាយការណ៍វះកាត់ហើយលោកទាំងពីរមានអីចាំបន្ថែមទេ ថ្ងៃនេះខ្ញុំសង្ស័យថារលាកថងទឹកក្នុងថ្លើមពីបានលទ្ធផល Alpha Frido Protein ហើយទើបជឿជាក់ថាមហារីកក្នុងថ្លើមខ្ញុំបានសរសេររបាយការណ៍ច្បាស់ហើយពេលដែលយកគំរូឈាមមកហើយក៏បានធ្វើជំហានភ្លាមៗអំឡុងពេលនោះគឺគ្មានបញ្ហាអ្វីទេ ខ្ញុំសួរអ្នកដែលបូមឈាមហើយថ្ងៃនោះបូមឈាមអ្នកស្រីលីងហើយក៏យកទៅពិនិត្យភ្លាមមិនពាក់ព័ន្ធនឹងផ្នែកកលៀននុបដ្ឋា បានន័យថាមិនពាក់ព័ន្ធនឹងអ្នកណាគ្មានអ្នកណាមានបញ្ហាឡើយលោកជាពេទ្យម្ចាស់ជំងឺមានអីចង់និយាយទេ ដុកទ័រផ្នែកដុំសាច់ផ្ទេរមកឲ្យខ្ញុំអ្នកដែលសម្រាប់ចិត្តវះកាត់គឺជាលោកត្រូវហើយតែនាយករងប្រាប់ថាខ្ញុំសម្រាប់ចិត្តត្រូវហើយ ហើយដុំសាច់ដែលលោកសម្រាប់ចិត្តវះមិនក៏បាត់ទៅ ប្រហែលមកពីថងទឹកបែក ត្រឹមជាថង់ទឹកមិនមែនមហារីក មើលតាមអាការៈរបស់អ្នកជំងឺបកស្រាយបែបនេះគឺស័ក្តិសមបំផុត បានន័យថាលទ្ធផលឡែបឆ្លោះធ្លុងមុននឹងហេតុការណ៍រាលដាលធំគួរតែទទួលខុសត្រូវលាចេញទៅហើយសំទោសអ្នកជំងឺ បានន័យថាម៉េច ណានាទទួលខុសត្រូវគឺរឿងបន្តពីនេះហើយមិនមែនផ្នែកកលៀនឧបត្ថម្ភមានសិទ្ធិសម្រេចដែលសំខាន់បំផុតនៅពេលនេះគឺដោះស្រាយបញ្ហាកុំឲ្យវាកើតឡើងម្ដងទៀតលទ្ធផលចេញមកខុសអាចកើតបញ្ហាពេលបូមឈាមពេលចូលលេបជាដំបូងរកអ្នកជំងឺដែលពិនិត្យ Alpha Frido Protein ព្រមគ្នាសិនផ្អាកការវះកាត់ឲ្យធ្វើឈីម៉ូសិនហើយទី2ផ្អាកការប្រើទឹកថ្នាំនិងឧបករណ៍ដូរថ្មីឲ្យត្រួតពិនិត្យថ្មី ធ្វើបែបនេះគឺស្ដាយរបស់ខ្លាំងណាស់វាមានតែមួយខែក៏ថាបាន ខ្ញុំមិនចង់ឲ្យការរឿងបែបនេះទៀតកើតហេតុឆ្លោះធ្លុយមិនថាជាមួយអ្នកជំងឺឬមីងឡាងកើតតែមួយលើកក៏លើសលប់ហើយ យេនីង ចា logo លូសាម៉ាតូចពេកហើយកែឲ្យធំបន្តិច ចាខ្ញុំនឹងកែជូនឥឡូវនេះភ្លាម លូសាម៉ាមិនមែនត្រឹមតែជា sponsor របស់ព្រឹត្តិការណ៍គេជាអ្នករួមហ៊ុនធំរបស់មីងឡាង វិធីសប្បុរសធម៌លើកនេះឆ្នាំនេះបាន sponsor ធំដែលលឺសមាមកជួយព្រោះគេជាបោះធំម្នាក់ទៀតរបស់យើងមែនទេ អ្នកខាងលើធ្វើសង្គ្រាមពួកយើងធ្វើតួនាទីឲ្យល្អទៅបានហើយ ខ្ញុំយល់ហើយ យីជើ យ៉ាងម៉េចហ្នឹង ខែព្យាបាលខុសរបស់ឯងដល់ណាហើយ ខែព្យាបាលខុសរបស់ខ្ញុំស្អីទៅបើមិនដឹងកុំនិយាយប្រដេះផ្ដាស់ ហ
យើងទើបស្នើសុំឲ្យឯងឡើងតំណែងឯងក៏ធ្វើរឿងអាម៉ាស់យ៉ាងនេះឲ្យយើងជួយឯងយ៉ាងម៉េច អាឡូលោកប៉ាជិតដល់ហើយ ប្រយ័ត្នណាស់ អ្នកស្រីសូមអញ្ជើញខាងនេះ បងអបអផង លោកប៉ាម៉ាក់ធំយាយជើញ៉ាំបាយថ្ងៃមែនទេ បងធំបងលួចតាមដានខ្ញុំហ៎បើចង់មកអបអរឲ្យខ្ញុំគួរតែចាំលើកក្រោយ បើអញ្ចឹងយើងទៅអង្គុយតុក្បែរនេះ អង្គុយជាមួយគ្នា អង្គុយជាមួយគ្នាហ៎ ចង់ឃើញមនុស្សនិយាយដើម ហា លើកក្រោយធ្វើស្អីត្រូវស្គាល់កលៈទេសៈកុំឲ្យមានលើកក្រោយទៀតអសោះណា អត់ទេលើកនេះគេគ្មានចេតនាទេ ខ្ញុំចេតនាខ្ញុំគ្រាន់តែបារម្ភពីករណីវះកាត់ដែលឆ្លោះឆ្លុយរបស់ប្អូនប្រុស ករណីវាកាត់ឆ្លោះឆ្លុយ មិនពាក់ព័ន្ធនឹងខ្ញុំបញ្ហាកើតឡើងនៅបន្ទប់ពិសោធន៍បងមិនដឹងកុំនិយាយប្រទេសផ្ដាស់ បងស្រីដូចយើងគ្រាន់តែចង់ជួយឯងក៏ដឹងឯងទើបតែឡើងតំណែងជាទីប្រឹក្សារងមុនចង់ធ្វើអីត្រូវតែចេះប្រយ័ត្នផង យីជើបានឡើងតំណែងមិនមែនពឹងលើសម្ដីនាងទេ ឯងស្ដាប់ឲ្យបានល្អណាស់ណែយើងមិនខ្វល់ទេថាឯងចង់ធ្វើអីតែកុំឲ្យប៉ះពាល់ដល់ជឿព្រោះយើងជាមួយនឹងមីងឡាងចង់ធ្វើគម្រោងក្រុងមីងឡាងបាទឮថាឯងនៅមីងឡាងមើលខុសត្រូវមូលនិធិបានល្អណាស់កុំបងអង្គព្យាយាមបន្តទៀតទៅ នេះមិនមែនជាអ្វីនឹងខ្ញុំមានសិទ្ធអីមករវល់ ហើយឈុនយើងបំណងល្អជាមួយឯង បើបំណងល្អក៏មករវល់រឿងខ្ញុំមិនពាក់ព័ន្ធនឹងអ្នកទេ អ្នកស្រីធំ មិនបានទេ ហើយឈុនជាមួយអ៊ីជីឆ្លោះគ្នាទៀតហើយ មែនហើយ ក៏មកសម្ដែងលក្ខខណ្ឌខ្ញុំមិនចង់ឃើញមុខអ្នកទេ ឈប់សិនហើយឈុន មិនបាច់និយាយ ហើយ ទេ ឈុន ចង់ទៅក៏ទៅខ្លួនឯងទៅ ស្ដាប់យើងនិយាយសិន ទៅ ហើយឈុន ហើយឈិនធំហើយបង្ខំមិនបានទេឆ្លោះគ្នាមានតែខូចអារម្មណ៍មិនសាកដូរវិធីមើល ខ្ញុំដឹងច្បាស់ថាឈីជឺផ្ញើក្តីសង្ឃឹមជាមួយហើយឈុនខ្លាំងប៉ុណ្ណាពាក់ព័ន្ធនឹងអនាគតហើយឈុនខ្ញុំមិនព្រមថយសូម្បីមួយជំហានមិនបាច់ឲ្យអ្នកណាមកបង្រៀនទេ នាងបំណងល្អលើហើយឈុនឬក៏ចាំបំពេញបំណងឈីជឺបើបំណងល្អជាមួយគេពិតមែនជួយយកចិត្តរបស់គេផង ត្រូវទៅចុងខែនេះកាត់ចិត្តទេការងារឲ្យពួកយើងទាំងអស់បានណា ខ្ញុំចាត់ការរឿងហើយឈុនរួចហើយនឹងចាប់មកវិញមិនមែនចង់ដកភាគហ៊ុនឯណា ទោះនាងទៅយូរប៉ុណ្ណាក៏យើងចាំដែរ មានអ្វីបន្ថែមចាំខ្ញុំប្រាន មេឃវិសៀ លោកលីងមកតែព្រឹកតែម្ដងណា មែនហើយខ្ញុំតែសារណាខ្ញុំចង់សួរលោកថាអរបាយកម្មមន្ទីរពេទ្យមិញឡើងហើយឬនៅគិតថាមកខ្ញុំគូទៀមទាសំឡង ទៅ ប៉ុន្ និយា មាន យគ្នានៅអ៊ុហ្វីសរបស់ខ្ញុំទៅ បាននៅសុទ្ធមកខ្ញុំក៏ត្រូវគេវះកាត់ពោះលើថាខែបែបនេះគឺទៀមទាថ្លៃចិញ្ចឹមបានមួយជីវិត សំណាងដែលអ្នកនាងត្រូវជូនហើយឈុនទៅអង់គ្លេសទើបលើករឿងក្តីឲ្យមេធាវីស៊ីមិនចង់ជួបពួកទៀមទាសំណងច្រើន បើមិនទាន់ដឹងច្បាស់កុំអាចឆាប់សរុបពេក ចាបាន ចាប់ផ្ដើមការងារទៅខ្ញុំត្រូវធ្វើឲ្យរួចទាំងអស់មុនពេល អូខេ ស្រាប់អ្នកជំងឺដែលពិនិត្យ Alpha Fedoprotein ពេលនេះអស់ឲ្យហើយខាងមន្ទីរពេទ្យផ្ដល់ការព្យាបាលហ្វ្រីនិងព្យាបាលបន្តទៀត ពិនិត្យឧបករណ៍បូមឈាមហើយគ្មានបញ្ហាអ្វីទេ
ក្រុមហ៊ុនតំណាងបានបញ្ជូនមនុស្សមកត្រួតពិនិត្យឧបករណ៍ទាំងអស់ហើយគឺគ្មានបញ្ហាអ្វីនោះទេរបាយការណ៍ទឹកថ្នាំតេស្តដែលបានបញ្ជូនទៅពិនិត្យនៅអាមេរិកក៏បានចេញមកហើយគឺអត់បញ្ហាទេដុកទ័រតង់ពិនិត្យកំណត់ត្រាខ្ញុំប្រមាថមិនបានធ្វើតាមជំហានថ្វាយគំរូឈាមលោកលំខ្ញុំសំទោសក្នុងនាមជាមរងការងារខ្ញុំសរសើរនៅអ្វីដែលលោកទទួលខុសត្រូវតែក្នុងនាមមន្ត្រីពេទ្យខ្ញុំត្រូវប្រាប់លោកថាលោកត្រូវដេញចេញហើយខ្ញុំមកសារភាពហើយគ្មានអ្នកណាចង់ស្លាប់ទេដល់ថ្នាក់ត្រូវដេញចេញទេបញ្ចប់ប្រាក់ខែឬក៏ទម្លាក់តំណែងខ្ញុំក៏បានដែរលោកជួរងជួយនិយាយខ្ញុំបន្តិចទៅក្រុមទូតពិនិត្យបានទទួលបញ្ជាពីដុកទ័រតុងហើយខ្ញុំត្រូវឲ្យគេទៅជួបដុកទ័រតុងតែវាមិនធន់ធ្ងរដល់ម្លឹងទេមែនទេអាឡូលោកបានន័យថាម៉េចខ្ញុំទុកថាមានទឹកចិត្តហើយលោកប្រាប់ថាយ៉ាងច្រើនណាស់ត្រឹមតែលិខិតរំលឹកតែពេលនេះខ្ញុំត្រូវដេញចេញលោកត្រូវតែថែមតម្លៃមិនចឹងទេខ្ញុំបោះអាក្រានលោកធ្វើទៅតែចាំមកច្បាស់បើសិនជាខ្ញុំកាត់អីលោកមិនស្រួលទេយ៉ាងម៉េចហើយមានបញ្ហាអីដែរច្បាស់ហើយថាមើលមិនខុសទឹកថ្នាំតេស្តមានបញ្ហាពិតមែនឯងដឹងទេថាដៃគូចំនួនទឹកថ្នាំតេស្តនេះជាក្រុមហ៊ុនប្រពន្ធលៀនអ៊ីនជីអញ្ចឹងតើបានជាភ្ញាក់ផ្អើលខ្លាំងណាស់អានថាជាមួយករណីប៉ុណ្ណោះក្នុងដៃយើងមានសញ្ញាបៀនល្អត្រូវប្រើឲ្យមានប្រយោជន៍យកមកពង្រីកឲ្យបានធំបំផុតត្រូវហើយទើបខ្ញុំមិនបកអាក្រាតទោះយ៉ាងណាក៏គេជានាយករងមានគេជួយធ្វើខ្នងខ្ញុំក៏មិនអត់ដែរបើលាក់ឲ្យបានល្អមិនមែនត្រឹមធ្វើខ្នងថាមិនត្រូវជួយឯងឲ្យខ្លាចជានាយកដ្ឋានបានចាំទុកឲ្យច្បាស់យើងជាអ្នកជួយឯងមិនអីទេចាំខ្ញុំជួយនិយាយជាមួយនឹងម៉ាក់ខ្ញុំឲ្យខ្ញុំនឹងជួយមើលម៉ាក់តូចឲ្យបានល្អអ្នកស្រីតូចសុំទោសអ្នកនាងមិនព្រមឲ្យខ្ញុំជួយរៀបផាអាវទេមិនអីទេរបស់ទាំងនេះចាំខ្ញុំទៅទិញខាងនោះក៏បានប៉ុន្តែនាងត្រូវត្រៀមថ្នាំដែលឲ្យឈុនលេបជាប្រចាំឲ្យបានល្អចាចៅឯស្រី
មានបាយនៅខាងនោះខាងនោះ ប្រយ័ត្នយ៉ាងមិនហើយក្រិចកជើងទេ ហើយលើកបាច់ញើសចរណាជួយជូតញើសឲ្យកូនផងទៅ យ៉ាងមិនដែរកូនសប្បាយចិត្តណាស់មែនទេបែកញើសជោគខ្លួន ប៉ាមានទឹកត្រជាក់ឲ្យញ៉ាំណាជានឹងថាកូនចូលចិត្តផឹកត្រជាក់ទើបបានជាត្រៀមទុកការពារម្សិលមិញគេបារម្ភពីកូនណា គាត់គ្រាន់តែសម្ដែងឲ្យប៉ាមើលអេបងស្រីមិនក៏ដើរបញ្ញាប់ម្លេះ អាយុប៉ុណ្ណឹងនៅក្នុងវ័យតតាំងហត់បន្តិចហើយ អត់ទេបងនៅកណ្ដាលហត់ជាង លោកប៉ាពូកខ្នើយភួយនៅផ្ទះប៉ាត្រូវដោតទាំងអស់ព្រោះវាចាស់អស់ទៅហើយខ្ញុំក៏មកទិញភួយអគ្គិសនីមកឲ្យដែរហើយក៏ណាត់ជាងទៅជួសជុលម៉ាស៊ីនត្រជាក់នៅផ្ទះរួចហើយមើលនេះចុះពូកទាំងនេះហើយនឹងខ្នើយ ណែចិត្តយើងចង់ឲ្យឯងនិយាយល្អជាងថាឯងបានធ្វើអ្វីមិនគប្បីចំពោះប៉ាយ៉ាងណាក៏ល្អជាងប្រាប់ថាឯងឈឺដែរ យ៉ាងម៉េចនឹង ធម្មតាឯងមិនដែលបបួលប៉ាតែផឹកតែនៅសុកក៏និយាយរឿងនេះរឿងនោះថែមទាំងធ្វើអ្វីយ៉ាងច្រើនសម្រាប់ប៉ាមួយយ៉ាងទៀតធ្វើដូចជាផ្ដែផ្ដាំអីចឹងឯងកើតអីឬអត់ ផ្ដេសផ្ដាស់ហើយខ្ញុំមិនបានកើតអីទេមិនមែនទេខ្ញុំតាំងចិត្តថាមិននៅហុងកុងមួយរយៈ កុំប្រាប់ណាថាឯងទៅស៊ើបឯកជនល្មើសដោយខ្លួនឯងយើងបញ្ជូនមនុស្សទៅហើយចាំស្ដាប់ដំណឹងពីយើងទៅ អត់ទេខ្ញុំត្រូវទៅអង់គ្លេសជាមួយហៃឈុនគេទៅរៀននៅទីនោះខ្ញុំចាត់ការឲ្យគេរួចហើយនឹងមកវិញ ក៏ល្អមួយយ៉ាងដែរតកូលវាងកំពុងតែចលាចលឯងមិននៅមករយៈក៏ល្អដែរមួយយ៉ាងទៀតនៅកំដរហៃឈុនយកបន្តិចទៅគេនឹងដឹងថាឯងស្រឡាញ់គេ ស្រឡាញ់ឬអត់ខ្លួនខ្ញុំក៏មិនដឹងដូចគ្នាដែរ ឯងអត់ជាមួយគេគឺស្រឡាញ់គេមិនចាំបាច់គិតឲ្យស្មុគស្មាញនោះទេ សុំទោសប៉ា មានអីត្រូវតែប្រាប់ខ្ញុំភ្លាមយ៉ាងម៉េចហើយ តាមមកវិញហើយអ្នកស្រីចាញ់កើតមហារាជដំណាក់កាលទី 4 បន្ទាប់ពីសោតនៅអាមេរិកតបអ៊ីមែលខ្ញុំហើយពួកគេផ្ញើរបាយការណ៍ឲ្យមីងឡាង អ្នកស្រីចាញ់ក៏បានដំណឹងពីមន្ទីរពេទ្យមីងឡាងប្រាប់ឲ្យឆាប់ទៅពិនិត្យឈាមម្ដងទៀតប្រាប់ត្រឹមថាមិនគិតថ្លៃចំណាយតែមិនបកស្រាយហេតុផលពិតប្រាកដទេ ប្រកាសណាស់មីងឡាងដឹងថាទឹកថ្នាំតេស្តមានបញ្ហាពួកគេចង់លាក់បាំងរឿងដែលពិនិត្យខុសហើយធ្វើដូចពីមុនព្រមសងលុយប៉ះបើឲ្យដល់អ្នកជំងឺបំបិតមាត់ពួកគេខ្លំមើលឲ្យល្អក្រែងលោះមានតម្រុយទៀតខ្ញុំចង់ដឹងថាក្រៅពីបញ្ហាទឹកថ្នាំតេស្តជាថ្មីដៃមនុស្សដែរឬអត់ មនុស្សម្នាក់នេះប្រហែលដឹងរឿងការព្យាបាលខុសដឹងថាអ្នកនាងមិនទុកមុខសំបីតែត្រកូលវាងព្រមជួយជនរងគ្រោះពេញទំហឹង កាន់តែត្រូវពិនិត្យឲ្យច្បាស់ដែលខ្ញុំមិនចង់ឲ្យវាកាត់ឡើងគឺត្រូវគេបោកប្រាស់វាប្រហាំមីងឡាង ខ្ញុំយល់ហើយប៉ុន្តែអ្នកនាងទទួលករណីនេះពិតមែនទេក្រែងថាចង់ទៅអង់គ្លេសជាមួយនឹងហៃឈុននោះអីពីទីលក់ទំនិញសប្បុរសថ្ងៃនេះជាដំបូងសូមអរគុណ sponsor យើងក្រុមហ៊ុន Lusama គោរពអញ្ជើញអ្នកស្រីវ៉ាងស៊ីនអគ្គនាយកក្រុមហើយនឹងត្រូវអរគុណនាយករងមន្ទីរពេទ្យមីងឡាំងដុកទ័រលីនអេងជីរបស់យើងម្នាក់ទៀតការរៀបចំពិធីនេះត្រូវអរគុណការណែនាំល្អៗពីគាត់គោរពអញ្ជើញដុកទ័រតុងអ៊ីជីហើយក៏
ត្រូវអរគុណប្រធានមូលនិធិមីងឡាំងយើងអ្នកស្រីឈិនលីសៀផងដែរជាបន្តជាពិធីបាតសម្ពោធស្មានថាជួបគ្នាលើកបន្ទាប់ជាការរើអគ្គនាយកមិនស្មានថាដើម្បីរកសម្លេងនាងព្រមចំណាយទាំងលុយទាំងកម្លាំងដុកទ័រតុងក៏មានតារាងវះកាត់ពេញប្រើស្នាដៃមករកសម្លេងទោះមិនរកសម្លេងតារាងវះកាត់ខ្ញុំក៏ពេញដែរ បងគិតថាលើកនេះពួកយើងរើសត្រូវខាងឬអត់ សម្រាប់ចិត្តចាក់ហើយមិនបាច់គិតច្រើនទេត្រឹមគិតថាយើងត្រូវឈ្នះបានហើយ មើលមកខាងនេះមើលមកខាងនេះ នាងទៅពលានយន្តហោះជាមួយហៃឈុនមិនអញ្ចឹងហ៎ ខ្ញុំមានការសំខាន់ហើយបានទៅតាមក្រោយ មានអ្វីមែនទេ មើលមកខាងនេះមើលមកខាងនេះសុំទូផងណាទៅខាងនោះទៅខាងនោះទៅតោះ ខ្ញុំជួបមុខឲ្យកូនក្តីអ្នកស្រីចាំងលី 2E ប្តឹងទារសំណងពីមន្ទីរប៉ែតមីងឡាំង តើមានអ្វីកើតឡើងទៅមែនហើយមានអីកើតឡើងទៅនេះជាអ្វី 假使心中失去穩妥，雙手可否記得擁抱？漆黑的天空，理想仍然未望到，怕接近了便迷